កាលពីព្រេងនេះមានបងប្អូនកំព្រាពីរនាក់រស់នៅក្បែរជើងភ្នំចាប់តាំងពីឪពុកម្ដាយរបស់ពួកគេស្លាប់ចោលទៅបងប្អូនទាំងពីរនាក់នេះរស់នៅយ៉ាងលំបាកបងប្រុសមានចិត្តសន្តោសប្រោសប្រណីចំពោះប្អូនស្រីនិងថែទាំនាងគ្រប់បែបយ៉ាងទាំងអស់រាល់ថ្ងៃបងប្រុសតែងតែដើរជីកមើលដំឡូងខ្ជិងមកស្ងោរធ្វើជាអាហារជាធម្មតានៅពេលស្ងោរដំឡូងឆ្អិនបងកាត់ខាងក្បាលនិងខាងចុងមើមមកញ៉ាំខ្លួនឯងហើយយកសាច់កណ្ដាលហុចឲ្យប្អូនស្រីញ៉ាំទាំងអស់មានថ្ងៃមួយប្អូនស្រីគិតឆ្ងល់ក្នុងចិនក៏និយាយទៅកាន់បងថាណែបងឲ្យខ្ញុំញ៉ាំខាងក្បាលនិងខាងចុងមើលម្ដងមកបងប្រាប់ប្អូនថាទេប្អូនស្រីខាងនឹងអត់ឆ្ងាញ់ទេពេលនោះនាងគិតនៅក្នុងចិត្តថាបងនេះចិត្តអាក្រក់ណាស់មានរបស់ឆ្ងាញ់ញ៉ាំតែម្នាក់ឯងស្អែកឡើងបងក៏រៀបចំខ្លួនទៅជីកដំឡូងដូចសពដងស្រាប់តែប្អូនយំខ្សឹកខ្សួលពីខាងក្រោយត្អូញត្អែថាបងប្រុសខ្ញុំអត់ចង់នៅផ្ទះទេខ្ញុំចង់ទៅជាមួយបងដែរទោះបីបងខំអង្វរប្អូនយ៉ាងណាក៏ដោយក៏នាងនៅតែចង់ទៅដដែលបងក៏លួងប្អូនថាប្អូនស្រីឈប់យំទៅបងមិនចង់ឃើញឯងយំតទៅទៀតទេណាស់ហើយចុះបងយកឯងទៅជាមួយម្ដងចុះបងកាន់ដៃប្អូនកាត់វាលចូលព្រៃដល់សែនឆ្ងាយក្រោមពន្លឺថ្ងៃដ៏សែនក្តៅមិនយូរប៉ុន្មានក៏បានទៅដល់ព្រៃមួយបងងាកមករកប្អូនហើយនិយាយថាថ្ងៃនេះចម្លែកណាស់យើងដើរពេញមួយព្រឹកធំទៅហើយរកដំឡូងមួយមើមក៏មិនបានដែរទាំងពីរនាក់បងប្អូនចេះតែដើរយូរទៅក៏ក្រឡេកឃើញមើលដំឡូងមួយគុំបន្ទាប់មកបងក៏ចាប់ផ្ដើមជីកក្រឡឹងមើលដំឡូងពេលប្អូនឃើញមើលដំឡូងធំក៏គិតក្នុងចិត្តថាមើលដំឡូងនេះធំណាស់ដល់ពេលស្ងោរឆ្អិនមិនដឹងជាឆ្ងាញ់យ៉ាងណានោះទេកំពុងតែស្រមើស្រមៃស្រាប់តែបងប្រុសជីករូងដីជ្រៅទៅរហូតដល់ចុងមើលបន្ទាប់មកបងក៏ទាញមើលដំឡូងចេញមករំពេចនោះដីដែលនៅមាត់រណ្ដៅក៏បានធ្លាក់ស្រន់ចុះធ្វើឲ្យបងដាំក្បាលចូលទៅក្នុងរណ្ដៅនោះបាត់ទៅគ្រានោះដែរប្អូនមិនបានឃើញបងធ្លាក់រណ្ដៅនោះទេស្មានតែបងធ្វើលេងសើចក៏លីមើលដំឡូងរត់ចេញទៅមុនបងមិនងាកក្រោយឡើយនៅតាមផ្លូវនាងរត់បណ្ដើរឈប់បណ្ដើរទម្រាំមកដល់ផ្ទះវិញនាងក៏ប្រញាប់យកមើលដំឡូងទៅលាយទឹកស្ងោរលុះដល់ពេលឆ្អិននាងក៏កាត់ខាងក្បាលនិងខាងចុងមើមមកញ៉ាំគ្រាន់តែនាងញ៉ាំបានបន្តិចនាងក៏ខ្ជាក់ដំឡូងចេញមកហើយនិយាយទាំងទឹកភ្នែកថាអាយ៉ាអាមួយនេះមិនឆ្ងាញ់សោះរសជាតិល្វីងចត់ហើយច្របទៀតផងវាមិនផុលល្អដោយសាច់កណ្ដាលនោះសោះពិតជាដូចបងប្រុសនិយាយមិនខុសមែនពេលនោះនាងក៏ភ្ញាក់ខ្លួនព្រឺនដែលគិតមិនល្អទៅលើបងប្រុសឥឡូវនាងបានចាប់ផ្ដើមតាំងចិត្តសារជាថ្មីយ៉ាងច្បាស់ថានៅពេលបងប្រុសត្រឡប់មកវិញត្រូវតែស្ដាប់បង្គាប់និងគោរពតាមបងទាំងអស់នាងគិតហើយក៏អង្គុយសង្កត់មុខផ្ទះចាំមើលផ្លូវបងប្រុសត្រឡប់មកវិញនាងរងចាំបងអស់ពេញមួយថ្ងៃពិតជាពិបាកក្នុងចិត្តខ្លាំងណាស់យប់ឡើងនាងអង្គុយក្បែរភ្នក់ភ្លើងក្តៅកគង់ដើម្បីបំបត្តិនៅភាពភ័យខ្លាចនាងចាំបាន់រហូតពេញមួយយប់នៅតែមិនឃើញបងត្រឡប់មកវិញទៀតនាងអង្គុយសម្រក់ទឹកភ្នែកអស់សង្ឃឹមយ៉ាងខ្លាំងនាងខំសម្លឹងមើលអ្វីដែលនៅជុំវិញខ្លួនពោពេញទៅដោយភាពស្ងាត់ជ្រងំនាងទ្រាំតទៅទៀតមិនបានព្រោះកន្លងមកនាងមិនដែលបាត់បង់ប្រុសយូរដូច្នេះឡើយនាងទ្រាំនឹងភាពភ័យខ្លាចពុំបានក៏ចេញដំណើរទៅរកបងទាំងទុកព្រួយដូច្នេះនាងខំស្វែងរកបងពេញអស់ទាំងព្រៃព្រឹក្សានាងយំផងស្រែកផងបងប្រុសបងនៅឯណាបងឮខ្ញុំហៅទេបងគឺជាជីវិតរបស់ខ្ញុំអត់បងមិនបាននោះទេបងត្រូវតែត្រឡប់មករកខ្ញុំវិញនាងរត់ចុះរត់ឡើងរកបងចេញពីព្រៃមួយចូលព្រៃមួយអត់បាយអត់ទឹកវង្វេងក្នុងព្រៃតែម្នាក់ឯងគ្មានគោលដៅ
អស់រយៈពេល 2-3 ថ្ងៃទៅហើយដែលនាងខំស្វែងរកបងប្រុសរបស់នាងប៉ុន្តែអ្វីៗដែលកន្លងផុតទៅហើយវាមិនអាចត្រឡប់មកក្រោយវិញបានឡើយបងរបស់នាងមិនបានឮសំឡេងស្រែកហៅរបស់ប្អូនទេបងបានថប់ដង្ហើមនៅក្នុងដីស្លាប់បាត់ទៅហើយបងលែងបានចិញ្ចឹមបីបាច់ថែរក្សាប្អូនស្រីជាទីស្រឡាញ់របស់ខ្លួនគេបានទៀតហើយដោយសារតែនាងអត់អាហារអស់ជាច្រើនថ្ងៃនាងក៏បានអស់កម្លាំងខ្សោយទៅដួលសន្លប់នៅក្នុងព្រៃភ្នំនោះទៅដោយសារតែនាងមានកម្មពីគ្រាន់តែដួលសន្លប់ភ្លាមព្រលឹងរបស់នាងក៏បានចាប់កំណើតជាសត្វតាវ៉ៅជារៀងរហូតដូច្នេះឲ្យតែដល់ខែប្រាំងរដូវជីកមើមដំឡូងខ្ជិងសត្វតាវ៉ៅនេះតែងតែស្រែកយំតូហ៊ូជារៀងរាល់ថ្ងៃគឺគេស្រែកហៅរកបងប្រុសរបស់គេដូច្នេះហើយបានជាគេឮសំឡេងសត្វតាវ៉ៅយំកាន់តែខ្លាំងឡើងនៅរដូវប្រាំងរហូតមកដល់សប្តាហ៍ថ្ងៃនេះចាប់ចានព្រោះតែសេចក្តីស្នេហារាហូចាប់ចានព្រោះតែសេចក្តីស្នេហាបងចាប់ជីវាណាអូនណាយព្រោះបងស្រឡាញ់បងចាប់ជីវាណាអូនណាព្រោះបងស្រឡាញ់ខាងរិទ្ធចេស្តាហ៊ានឆាំងឆាប់យកស្រីចេញខាងរិទ្ធចេស្តាហ៊ានឆាំងឆាប់យកស្រីចេញតាមចិត្តស្រឡាញ់ចិត្តប្រព្រៀនគ្មានស្មោប្រាំងក្តីទេមិនចឹងទេតាមចិត្តស្រឡាញ់ចិត្តប្រព្រៀនគ្មានស្មោប្រាំងក្តីទុំទេពអប្សររូបល្អបងគ្មាននិស្ស័យទេពអប្សររូបល្អបងគ្មាននិស្ស័យយល់ភាំងចរណៃណាអូនណាយបងស្មោះស្នេហាយល់ភាំងចរណៃណាអូនណាយបងស្នេហាមិនជឿចិត្តបងស្មាំងស្មោះដូចជាបាក់សាបងស្មោះមែនណាមិនជឿចិត្តបងស្មាំងស្មោះដូចជាបាក់សាសូសូនសង្ខារណាបងអើយស្លាប់ទាំងពីរកាយសូសូនសង្ខារណាបងអើយទៅទាំងពីរកាយអូនជឿបងចុះរៀមស្មងពិតមិនមានណាយអូនជឿបងចុះរៀមស្មងពិតមិនមានណាយ
បើក្បត់ឆោមឆាយប្រគល់កាយអើយអូនប្រហាបើក្បត់ឆោមឆាយប្រគល់កាយអើយអូនប្រហា មួយវិន័យមួយជាគ្រូតំណាងទោះបីព្រះអង្គបរិនិព្វានទៅហើយក៏ពិតមែនប៉ុន្តែពធវិន័យនឹងជាសាស្ត្រាចារ្យតំណាងព្រះអង្គហើយនៅក្នុងខ្លួនបុគ្គលណាថានៅក្នុងខ្លួនញាតិញោមជាពុទ្ធបរិស័ទហ្នឹងហៅថាត្រទ្រង់ព្រះត្រៃបិដកស្វខតោភគវតាធម្មោព្រះបរិយត្តិធម៌គឺបត្រៃបិដកជាធម៌គឺព្រះដ៏មានពភាទ្រង់ត្រាស់សម្ដែងឲ្យដោយល្អធម្មោប្រណិបលោកកតរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1អញ្ចឹងបឋមទេសនានេះគឺជាការសម្ដែងដោយឯកទេសដោយអត្ថន័យផ្លូវមូលតែមួយប្រព្រឹត្តទៅតាមផ្លូវពោធិចិត្តករណាបញ្ញាករណាបញ្ញាហ្នឹងវាតើតែយើងហ្នឹងមានសមាធិកម្មពាក្យថាសមាធិកម្មហ្នឹងគឺជាសមថកម្មដ្ឋានសមថកម្មដ្ឋានហ្នឹងមាន40ពោធិចិត្តហ្នឹងគឺតួពោធិបក្ខយធម៌37ប្រការហ្នឹងជាក្រុមនៃបញ្ញាថ្នាក់ជាន់ខ្ពស់ហៅថាវិបស្សនាមគ្គផលជាចំណែកនៃលោកុត្តរធម៌ចឹងញោមស្ដាប់ឲ្យបានត្រង់ហ្នឹងយើងចេះតែសូត្រស្វខតោភគវតាធម្មោសន្តតិកោអកាલિកោអេបសិកោអោបនយិកោបច្ចតតាំងវេតពោវិញ្ញូហេញោមឆ្លើយត្រូវឯទាយត្រូវឯបឋមរតនៈពនាមប្រមាណអត់ចាប់អារម្មណ៍ទេណាបងតាមពនាមដែលយើងត្រូវចម្រើនមាន6ពនាមលើកខាងដើមស្វខតោភគវតាធម្មោហ្នឹងគឺជាតួព្រះត្រៃបិដកនិងលោកុត្តរធម៌9ជា10លើកថាជាគុណបឋមរតនៈមាន10ឲ្យចាំមកត្រង់ហ្នឹងញោមមកឆ្ងាយពីគ្រូហើយណាតិចយកគ្រូដតី
បែកបើមកបន្ទោលោកគ្រូណេះអត់ដឹងអីសោះហ្នឹងណាតែខុសពីស្វាខាតោភគវតាធម្មោហ្នឹងមកអត់ធានាទេណាញោមអញ្ជើញទៅវិញចេះស្វាខាតោភគវតាធម្មោព្រះបរិយត្តិធម៌នឹងមួយលោកកត្រធម៌9ជាគុណនៃព្រះធម្មរតនៈមាន10ណាហើយក្នុងគុណទាំង10ហ្នឹងណាបង្កប់នៅព្រះពុទ្ធគុណនៅនឹងដែរបង្កប់នៅព្រះសង្ឃគុណនៅនឹងដែរហើយក្នុងហ្នឹងក៏មានញាតិញោមជាពុទ្ធបរិស័ទនៅនឹងដែរហើយមិនដែរញោមដូចញោមហៅការធម៌មិនអញ្ចឹងធម៌របស់យើងទាំងអស់គ្នាហ្នឹងណាធម៌ហ្នឹងធម៌យើងទាំងអស់គ្នាប៉ុន្តែមកមានញាតិញោមយល់ឃើញថាមានអញមានឯងអញ្ចឹងមែនអត់ទេតាមពិតគឺជាសច្ចធម៌ក្នុងជីវិតរស់នៅប្រចាំថ្ងៃគូថាភាណីសំដីលាមួងដឹងថាក្រងកំពោចចាសំដីដោយផ្កាពាប៉ិនបានការវិចាទឹកខ្មុំសាធុសាធុប្របីណាអោសោទាំងឡាយបានចេះបានចាំទាត់ជំនាញណាស់នឹងហើយដែលបទថាស្វខតោភគវតាធម្មោគឺជាព្រះអរិយវិន័យលោកក្នុងអរិយវិន័យមិនមែនលោកក្នុងគំនិតទេណាញោមព្រះពុទ្ធដីកាទ្រង់ថាសម្ដែងថាព្រះត្រៃបិដកគឺវិន័យបិដកសតនបិដកអភិធម្មបិដកបិដកទាំង3ហ្នឹងរាប់ថាជាតួធម្មៈធម្មៈឬក៏តពុទ្ធៈពុទ្ធៈពុទ្ធិពុទ្ធោអត់ដែលឮអ្នកនិយាយទេអត់សូវសម្បូរទេពាក្យថាពុទ្ធៈពុទ្ធិពុទ្ធោហ្នឹងគឺបទស្វាខាតោនឹងដដែលហើយមេសង្ឃក៏អញ្ចឹងដែរមេសង្ឃគឺសង្ឃរតនៈហ្នឹងញាតិញោមជ្រាបទេសង្ឃរតនៈហ្នឹងគឺរាប់ថាជាធម្មវិន័យក្នុងសាសនានេះឬថាជាពុទ្ធបរិស័ទទាំងបព្វជិតទាំងក្រហមគឺឧបាសកឧបាសិកាទាយុទាយិកាដែលមិនទាន់ដល់ត្រៃសនគមប៉ុន្តែមានសទ្ធាបន្តិចបន្តិចមានបញ្ញាដែរប៉ុន្តែបញ្ញានឹងខ្ចីគេបញ្ញានឹងគូសទឹកមិនទាន់ច្បាស់លាស់ហើយបញ្ញាក្នុងគំនិតក៏មានដែរប៉ុន្តែបញ្ញានឹងគ្រាន់តែគូសដីហើយបើសិនណាជាយើងបានអប់រំចម្រើនបញ្ញាថ្នាក់ជាន់ខ្ពស់គឺភាវនាមយៈបញ្ញាស្ដាយណាពេលវេលាខ្លីណាមិនទៀងទេណាព្រះអង្គទ្រង់ប្រកាសសម្ដែងថាសព្ពេសង្ខារៈអនិច្ចាសព្ពេធម្មាអនត្តាសព្ពេសង្ខារៈទុក្ខា3កន្លែងញោមប៉ុណ្ណឹង3កន្លែងបាន1500អង្គជាព្រះរហន្តទាំងអស់ជាអេហិភិក្ខុជាប្រខៃណាស្របជាសាវករបស់ព្រះដ៏មានពភាកគ្រាន់តែមួយកន្លែង500អង្គមួយកន្លែង500អង្គគាត់នៅសម្ដែងអនិច្ចលក្ខណៈហ្នឹងណាសព្ពេសង្ខារាអនិច្ចានឹង500អង្គបានសម្រេចជាអេហិភិក្ខុមួយរំពេចដោយនិស័យអីនិស័យចាស់ខ្លាសន្សំតាំងពីឥឡូវហ្នឹងទៅញោមយ៉ាងយូរណាស់ត្រឹមយើង
vậy men tên á thầm khục phèm pon pe ná cứ dương ta can than xua săn tao men này nơi sanh than xua săn tao hay đò pe prase a mi tây cho cha bade san thế cha mau ca men này nâng cứ khoan là đáp ta mà bát kia tha ta pe sang kha ra ạ này cha ta pan nâng cứ sầm rạch mẹ phá lại chế hệ bị khổ này ai pan ta không chầm nào mà pon pram rồi nó sẽ tập bị khổ cầm lo đi không ai dụ mà pay ấy nâng buai nâng cứ tha khổ anh ta snap thua nâng cứ xông prong buộc phê môi đầm pin prong bát tiên tha ó nè tao on này on miền on trai ấy tê của miền bon cha khla hơi bạn thưa cả thành hơi nằm nắng nhôm nữa tập phơi ấy dương thưa cả thành ngồi vậy nè bộ sáp có sáp tay chó bạn là khoan ta việc thay này chỗ tệ để sản thị mình ti thao tiệp ti dương ai tại can ti về luộc nó men nhôm miền ấy chỉ cái săn xa sai vậy miền ấy chỉ bằng to đó xa chạ nâng hơi nâng miền miền này vậy vì cha xa chạ này dây ở trầm trở nâng thoa mặt tê sana nè bọc hạ phiền này xem đây ca thoa mặt tê sana về cha buông ai phật tục mạch bùa tê nhôm và thoa tê sana nâng á đại mình nu cầm pong miền tục á cứ chụp mong chụp ca tục chụp khoai bùa đạp hơi cá bánh nhà so sang là bát tệ bánh nhà đạp thoa đôi là ó rồi mấy bán nơi bánh nhà chân ta mà dạ bánh nhà tê ri trâm trâu cứ sama tật thế nên sama sang cặp bạn nâng ai cao là ngay nó nhủ xôm ở cao thua bật nó nhủ bình chất nâng ca cao thua bật cứ việc cha sạch chạ nâng sa mà tệ sạch chạ việc cha sạch chạ nâng sa mà tệ sạch chạ cứ rộp thay chỉ phơi này pra à ra giờ bình đây này dây bịa bật hai bịa nâng miên phải giao đo nè snap bà ba này dây hai pram nên đặt tây cứ nè đặt tây bắt băng phải giao giang na có này dương dây tới cứ nè nâng ai sợ bay nè nâng ai đi đòi dul thọ bật thà về giang nâng hai nè ơi tục nâng về thử tập phật phè thành trang ai màu thằng ai mình nâng về muốn chăn thoáng nâng màu dùng riệp rồi tập ở đây ơi sầm lại nhà từ ơi màu thầm mày cho bị khai dẹp đòi lời slap ta hai con ơi thương mày gì sẽ ai nấy họ để dùng tạm đại đó màu riệp rồi ơi bột thô ai men màu bị khai nó khai môn nó sợ bài na lục ai thằng ai khởi màu tiết lớn màu men hay cầm đánh tha bờ xanh đây chị bàn thu sẽ là cơ thà ngày khởi cho càng như mình đừng đắng á khi để khỏi là miền chết thả chọn đừng đắng á nó phải gì đang hộ kim mưa lá anh bà tầm ná mình tới na vì vô tập bài tí mưa tới nó mà nơi hiện thua lơ cái pu nôm nó coi phải chôm chiết đọ lớn nó đặc là lớn nó nàn na còn nhiệt nó nó cứ ọt miền thả nhiệt nâng trơn từ cái lại na miền nhiệt nâng đôi xa miền thua ấy nhiều đôi xa miền bốn ba là mày lời chọn ai đồ chả nhôm sóc ấy chậm ba là mày cà phê nữa nè lô chá
ចេះប្រហែលសូប៉ុណ្ណឹងអ្នកទៅហើយមើលសភៅខ្លះទៅทุกสาธุสาธุสาธุโยมบารมี10នឹងស័ក្តិសិទ្ធិណាញោមប្រផ្នាជាអីអនាគតមានញាតិញោមណាប្រផ្នាអីអបទានហ្នឹងគឺជាដើមហេតុដែលកើនពីការឲ្យទាននឹងជាខាងដើមអញ្ចឹងហ៎គ្រាន់តែចាប់ផ្ដើមគិតនឹកគឺប្រកបដោយឆន្ទៈតាអាត្មាអញណាធ្វើទានណាដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធធ្វើទានដើម្បីឲ្យបានទៅជាបច្ចេកពុទ្ធធ្វើទានដើម្បីឲ្យបានជាសាវកបារមីញាណរបស់ព្រះសម្មាសម្ពុទ្ធជាឆ្វេងជាស្ដាំអីហ្នឹងហើយប្រផ្នាថាសូមឲ្យខ្ញុំនឹងជាធម្មកតិកាចារឬក៏ជាឧបដ្ឋ
ចឹងទៅចំពោះព្រះពុទ្ធជាបរមគ្រូនៃយើងចឹងទៅណាគ្រប់អង្គបែបមាននេះមើលទៅអត់មាត់ឃើញទេអត់បានសង្កេតថាអត់មានឆន្ទតាយនឹងណានតិចទេបំរើសង្ឃណាតាមមាននេះមានបំណងថាអាត្មាអញហ្នឹងលួចគួចក្នុងចិត្តណាមិនឲ្យគេដឹងទេមិនឲ្យគេដឹងតែក្នុងចិត្តទេប៉ុន្តែណាបើបញ្ចេញវាចាថាអាត្មាអញប្រាថ្នាជាព្រះពុទ្ធបញ្ចេញវាចាពេញទៅហើយបើមិនទាន់បញ្ចេញវាចាទេនឹងអៀនហ្នឹងមែនហើយញោមជឿទេឧបមាភ័យដូចជាលួចលបស្រឡាញ់គេអញ្ចឹងណាអត់ឲ្យគេដឹងខ្លួនអញ្ចឹងណាប្រៀបធៀបណាដំបងហ្នឹងដូចថាណែហាគ្រាដំបងណាអានេះនិយាយអស់រឿងហ្មងទៅហើយមិនញោមបើមិនតវ៉ាក៏តទៅសារមនុស្សមានចិត្តមានបេះដូងនៅក្នុងចិត្តដូចអាគ្នាហ្នឹងហើយមិនព្រមយល់ថងនឹងផងរឿងនេះណារឿងពិតណាទោះបីប្រផ្នាមិនប្រផ្នាវាគួចរួចហើយគួចអីគួចកាន់ទុកក្នុងចិត្តតបំណងយ៉ាងណាបើមិនទាន់បានលោកកតរៈសូមឲ្យធ្វើជាសេដ្ឋីហើយឲ្យមានដៃជះមានបញ្ញាច្រើនហើយមានទ្រព្យធនក៏ច្រើនចាយវាយលែងអស់ចាយឲ្យអ្នកដតីគេចាយផងយ៉ាងហ្នឹងសេដ្ឋីហើយអូសាធុអាចារ្យបន្ថែមទៀតអត់ល្អមកអញ្ចឹងហើយបានថាពិចារណាទៅញោមហើយគឺចិត្តនឹងឯងបើសិនជាចិត្តប្រកបដោយមហាកុសលមហាវិបាកមហាកិរិយាទាំង24ហ្នឹងញោមបិទអបាយភូមិណាញោមព្រមទាំងសោភនៈចេតសិក25ទៀតអស់ចាហើយលែងទៅហើយណាបាយភូមិណាបិទហើយចាប់តាមពីថ្ងៃនេះតទៅរៀនយកប្រកម្មដ្ឋានណាមួយឲ្យច្បាស់ប្រកបតើរៀនយកកម្មដ្ឋានណាបើតាមដំណើរទៅយកកម្មដ្ឋានបត់ដើមយ៉ាងម៉េចពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិ3ហ្នឹងទៅហៅថាត្រៃសរណគមហើយកាលណាបើយើងបានត្រៃសរណគមហើយណាជាបាតជាគ្រឹះរឹងមាំណាអាចបំពេញបារមីឆាប់បានត្រាស់មែនញោមអូយដល់ខាងដើមបារមីខាងដើមគឺទានបារមីនឹងមុនគេប៉ុន្តែដល់ជាតិចុងក្រោយ10ជាតិគឺជាតិចុងក្រោយពវេសន្តរលោកកសាងទានបារមត្តចុងក្រោយបញ្ចប់នៅទានបារមីទានបារមីទានបារមត្តបារមីនឹងជាតិចុងក្រោយជាតិដែលបញ្ចប់នៅការបំពេញបារមីចឹងយើងលើសពីណោះពី10ថ្ងៃណោះបើ10វាគត់ពេកដល់ដាក់ពី10មកទៅថ្ងៃទី12ស្អែកហ្នឹងណាគ្រប់គ្រាន់ហើយប៉ុន្តែញោមបានសិក្សាហើយអប់រំចិត្តចម្រើនបញ្ញាកុំភ្លេចក៏ទុកធម្មទេសនាហ្នឹងស្ដីអំពីពុទ្ធសាសនាជាបទដើមហ្នឹងឯងត្រូវយល់ពាក្យបទដើមថាពុទ្ធសាសនាព្រះពុទ្ធសាសនាហ្នឹងគឺមានន័យទូលំទូលាយណាស់ព្រះអង្គទ្រង់ប្រកាសសម្ដែងក្នុងថ្ងៃពេញបរមីខែមិញហ្នឹងជាឡារកណាព្រះអង្គផ្ដាំផ្ញើសពគ្រប់ហើយណាហើយញាតិញោមបានធ្វើទេមិកបូជាហ្នឹងហើយដល់ថ្ងៃ15កែខែវិសាខហ្នឹងក៏យើងត្រូវតែធ្វើតទៅទៀតដែរក្នុងមួយឆ្នាំហ្នឹងនឹករលឹកដល់គុណព្រះពុទ្ធ2ដងហ្នឹងក្នុងខែមិញ15កើតនិងក្នុងថ្ងៃ
15កើតខែវិសាខគឺទាំងអស់នេះចាត់ទុកថាយើងបាននឹករលឹករឿយៗនៅតំបន់ទាំង4ហើយតំបន់ទាំង4ហ្នឹងគឺជាពុទ្ធានុសតិហ្នឹងណាលោកចាតំបន់ទី1ត្រង់ប្រសោតតំបន់ទី2សំដែងធម្មចាតំបន់ទី4បរិណពៀនក្នុងនគរកុសលរាដោយសេចក្តីគោរពអំពីចំងាយនឹងពុទ្ធានុសតិឯងគឺយើងនឹកជាបទប្រសូតយើងប្រតិបត្តិកម្មដ្ឋានតាមបទប្រសូតគឺយើងសូត្រនឹករលឹកឃើញរឿយៗដូចជាយើងសូត្រសវណ្ណមាលកេសវណ្ណបាបតេសមនកោតេយោនកបរេនាមតិសកាអំពីចំងាយនៅឋានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងភ្នំសវណ្ណមាលក1លើភ្នំសវណ្ណបរិពត1យោនកបរិយ1ក្បែរសឹងណាំមេទា1នឹងប្រកម្មដ្ឋានដែលតាជាបទប្រសូតណាសិក្សាប្រសូតនាំឲ្យកើតសទ្ធាកុសលភាវនាបារមីនិស័យគុណគំមានធម៌ជាទ្រាំជួបភពមគ្គផលកាបនឹងណាគឺលោកគ្រូអគ្គបណ្ឌិតបុត្រវង្សទេដែលលោកសំដែងជំនួយសតិជំនួយដល់ការសិក្សារៀនសូត្រនៃពុទ្ធបរិស័ទអ្នករៀននៅប្រកម្មដ្ឋានកាលណាបើសិក្សារៀនសូត្រប្រកម្មដ្ឋានដាច់ខាតត្រូវតែចេះប្រសូតខ្លះចេះវិន័យខ្លះចេះអភិធម្មខ្លះនឹងដើម្បីអីថាដើម្បីជាទីពឹងខ្លួនឯងកាលណាបើអត់ចេះទេចាំតែគ្រូដឹកដៃចាំតែគ្រូដកដង្ហើមជំនួសមិនអាចទេញោមណាមិនទៅអង្គើងបាត់នៅបាត់ហើយលែងអីហើយតែស្ដាប់ធម៌ជាហើយលែងស្អីទៅភ័យភ័យហូបទឹកឲ្យច្រើនទៅជាហើយណ៎ឃើញទេថ្នាំផងឯនេះញោមសុកបានបុណ្យកសលច្រើនណាឧបាសិកាញោមវត្តមានតាថ្នាំហ្នឹងមានសម្រាប់សង្គួរអញ្ចឹងហើយញោមឈឺអីបើឈឺរោគខ្លាំងពេកមកអត់មានថ្នាំជួយទេដែលមានថ្នាំខ្លាំងគឺ3គ្រាប់ហ្នឹងណាញោមពុទ្ធាងសារណង្កេឆាមិធម្មងសារណង្កេឆាមិខាងសារណង្កេឆាមិដាក់5គ្រាប់ទៀតទៅណោះស្អីគេបាណាតេបាតា
อิมานิปัญจสขาปเตียนิสาตุกังกัตวาอัปปมาเตนะนิจกาลังสมาระเคตาเปียงไซเลนะสกตังยันเตไซเลนะโภกสามปเตียไซเลนะนปุตังยันเตตัสมาไซลังวิสาวเทเยโยมโยเคยนำมาได้โยมchưa bệnh đất mến xa thuốc nhung lông khla hàn đó chàn na bệnh đất tầng kia na nhôm miền sal năng chặt tục thay chỉ bệnh đất tai tổ bay sal pram còn đau còn nơi ta phải xả ôi tại ban đòn nơi thay sân nạ cũng cho nịch sal cứ sao ta bắt tìm mẹ chỉ tia sân nạ sầm bạt hay bà sân na chỉ miên sật ta bắt than bò bầu khlang khá na anh đang sạ cả tia khi mình mẹ hay bà sân na chỉ miên sầm ma thị anh đang à na khi mình mẹ hay bà miên panya đọ bò để bầu á nơi không phổ ven hay thà phổ ven kẹ panya đọ bò để bầu po tới nơi mẹ phá anh đang à hạt tập phá so mà mua từ ní anh nhớ anh đang làm xa nơi toàn đường xóm hôm khởiประมาณนะยุประมาณนะโยมโยมสระ60 70ไอ้เนาะ80เนี่ยก็มีได้เนาะขนมจำนำนั่งมียุ่มนองมวยได้โจไปได้đập bầm bấy phai muối vậy ôi đồ cải luôn hả hả phai mán phai bầy nơi khla hàn na nhôm miền Việt na nâng rọp tha Việt ba đầm mấy na nhôm lòng quạt miền Việt ba đầm mấy mồm tuầm na bền mà với ọt màu thế tập bên này nơi làm té đây xí tới nữa nâng nè anh nâng cầm nịch á cầm nịch để lấy thằng khoa lấy thếปันดันนี่เนื้อใส่เนื้อเคลียนนะปะพนานะจังบานสำหรับแม่พ่อเมียนแบบน้องละอขนมชีวิตวนเนื้อประจำทั้งไงนี่จับตามอย่างไงนี่ต่อเตอโยมลองเตอเชียออกมาห้าวบาเสกาปะปดจำนวนคราวย่ายสาธุมาก็สาธุโยได้อันโมตนีอันนั้นใจบนคณีเรียนนะไอเปียถัดเตียนนะใบขนายจิบปีอยู่ปัตเตเตียนปัตตานโมตนีให้ประกอบดาวเมตาทวนหนึ่งติดให้เมตานั้นคือชื่อเมตาบารมีอัดไอเตนะโยมกลมผวยกลมไพไอยืงโยกแต่ประปดประทอประซองยตีเปิงตีแล้วก็เต๋อให้อัฐทานสัลตีนบอกยืงเต๋อนะแรงแต่ไพไอกลมแต่ปลุยไอเธอไม่เชี่ยมพอดขึ้นรู้ใช่ปะมนขอยแต่ปะนังไงนะอันนั้นคือเชื่อรำในประการมาทานไงฮะทำมารณานาสติแม่ไหนโยประการมาทานนั้นเชื่อปุถิเจรัตปุถิเจรัตนั้นมีการมาทานบูนนั่งอยู่กูแต่โยดังถ่องนั่งตีมวยเทียโตบวทานตีปีอาหาปะเด็กโกลตีใบมารณานาสติตีบุญอุปสมานุสติการมาทานทั้งบุญนั้นสำหรับยินโยมทั้งอ๋อทั้งหายนะสมันโมตนีให้บาสเทียเจรัตเว้นมีการมาทานผมมวยสำได้แต่ได้นั่งนะคือปดเทียนสเตทวามินสเตสังเคนสเตไซลานสเตจาเกนสเตเตวีนสเตโซมันโมตนีบบานเติบเตะวิญญาณนักกรรมฐานนั่งได้บนนุสเตประมวยนั่นคือสเทียหายยินโยมผมปิ้งมันแทมเตอใ
ហើយដល់បើសិនជាកម្មដ្ឋាន4គឺធាតុវវដ្ឋាន1អាហារបដិកូល1មរណានុសតិ1មរណានុឧបសមានុសតិ1គឺទៅគ្រប់4ហ្នឹងជាពុទ្ធិចរិតហើយញោមហៅបានសិតតែចេះហើយរឿងហ្នឹងណាចម្រើនទៅណាញោមធ្វើយូរហើយណោះមិនដែរញោមហៅហ្នឹងគឺថាឋានៈប្រសើរឡើងកុំយល់ឃើញថាអញធ្វើមិនកើតទេកុំយល់ឃើញអញ្ចឹងថាអាត្មាអញត្រូវតែព្យាយាមចម្រើននៅប្រកម្មដ្ឋានទៅតាមកម្លាំងសទ្ធានិងបញ្ញាឃើញទេយកពីសទ្ធាបញ្ញាជីវិតបរិច្ចាអញ្ចឹងរាគៈទោសៈមោហៈស្រាលស្ដើងហ្នឹងញោមសូមអនុមោទនាព្រោះក្នុងព្រះពុទ្ធដីកាចុងក្រោយព្រះអង្គទ្រង់នៅផ្ដែផ្ដាំអនុគ្រោះដល់ពពួកសត្វដែលកំពុងតែមានចម្រុងចម្រាស់គេយកចង់បរិជាហើយនឹងសេដ្ឋីអ្នកមានច្រើនណាគេរង្គៀសចិត្តណាដែលព្រះអង្គធ្លាក់ប្រលោហិតអាពាធយ៉ាងទម្ងន់ដោយសារទទួលចង្ហាន់បណ្ឌបាតរបស់នាយជនកម្មារបទតាមពិតទៅណានាយជននឹងអត់មានបំណងអីទេចិត្តជ្រះថ្លាណាស់ចំពោះព្រះអង្គព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះភិក្ខុសង្ឃព្រះអង្គទ្រង់ជ្រាបច្បាស់ថាបើតថាគតមិនសម្ដែងប្រាប់ទេច្បាស់ជាគេយកជនកម្មារបទហ្នឹងយកទៅដាក់កាត់ទោសណាកាត់កហើយបានព្រះអង្គទ្រង់ប្រាប់ព្រះអនន្តថាមនីអនន្តអ្នកចូលសិក្សាអំពីតថាគតឲ្យចេះព្រះពុទ្ធភាសិតមកគាថាហ្នឹងទៅបានព្រះអង្គសម្ដែងថាតេតោបញ្ញបវន្តតិសង្ខយមតោវេរង្នវិយតិកុសលោវិជ្ជហេតិបបកាំងរាគៈទោសៈមោហកយោនពុតោប្រែថាបុណ្យរមែងចម្រើនដល់អ្នកឲ្យនៅទានវេរាពុំចម្រើនដល់អ្នកសម្រួមឡើយអ្នកលះបង់នៅបាបនោះឈ្មោះថាចូលនៅពៀនព្រោះអស់រាគៈទោសៈមោហៈសូមអនុមោទនាគ្រាន់តែព្រះអនន្តណាបានស្រាប់ហើយរូតរះមនីមនីទៅហ្មងទៅប្រកាសសម្ដែងកដាជំនុំមនុស្សច្រើនគ្នាកំពុងកើតកុលយុគឆ្លោះគ្នាហើយមើលទៅទាំងអ្នកតូចអ្នកធំអីខឹងនៃជនកម្មារបទហ្នឹងអូយជនកម្មារបទហ្នឹងគាត់វបដិសារីណាគាត់មានតនបានសម្រេចស្អីណាគាត់នៅជាបឋិជននៅឡើយណាមិនទាន់បានសម្រេចអីទេគាត់បានថាជ្រះថ្លាបូជាចង្ហាន់បណ្ឌបាតដល់ព្រះសម្មាសម្ពុទ្ធមានភិក្ខុសង្ឃនឹងរាប់ម៉ឺនអង្គនឹងគាត់សប្បាយចិត្តណាស់ប៉ុន្តែដល់ពេលហ្នឹងព្រះអនន្តទៅសម្ដែងប្រាប់លួងលោមចិត្តរបស់កម្មារបទហ្នឹងថាណែកម្មារបទអ្នកមកដោយល្អហើយណាមានភ័ព្វមានសំណាងណាព្រះដ៏មានពភាព្រះអង្គទ្រង់ប្រកាសសម្ដែងថាបុណ្យរមែងចម្រើននៅទានវេរាពុំចម្រើនដល់អ្នកសម្រួមឡើយអ្នកលះបង់នៅបាបដែលនោះឈ្មោះថាចូលនិព្វានព្រោះអស់រាគៈទោសៈមោហៈអ្នកមានភ័ព្វមានសំណាងហើយបានធ្វើទានរបស់ធ្វើទានចំពោះព្រះភិក្ខុសង្ឃមានពុទ្ធជាប្រធាននេះប្រពៃណានេះគឺជាទានចុងក្រោយរបស់អ្នកហើយដែលអ្នកបានកំណប់ទ្រព្យហើយអញ្ចឹងណាកុមារបទហ្នឹងក៏ជ្រះថ្លាណាដោយសារអំណាចព្រះអានន្ទហ្នឹងលោកទៅណែនាំថាអ្នកធ្វើទាននេះណាមានផលណាព្រោះទានមានពីរកាលទានមួយបានត្រាស់ដឹងទានមួយបានមុននឹងបរិនិព្វានបានឆាន់ចង្ហាន់អ្នកហើយអ្នកចូលត្រេកអរចុះពេលនឹងបៃតេរបស់គាត់ខ្ពស់ណាស់ធ្វើទានចំពោះព្រះអរិយសង្ឃណាហើយនឹងមានពុទ្ធជាប្រធានណាជ្រះថ្លាទេញោម
ai lâu nâng có đau nha nhôm nè để thưa đọc pi thằng ngày nâng nhôm ai nâng bạn để bạn tập bò chia anh mà sờ bài chật na nhôm không prăng sầm đai thua nâng đạm bay chia và giáo mê nè ai nhiệt nhôm bàn che bàn đăng ai đi chìm rang không có Phật sa na nâng tiền của ai bôn của thưa bạp của bát chân bò rê sọtปัญญารุ่งเรืองสมอายพระพุทธศาสนารุ่งเรืองจำราญพระพุทธศาสนาสายโตเตอเป็นสกลลงจะมูลบานประกอบด้วยสันติเพียมพระสังฆมณีสามปนนาเทสันเตปรังสุขังบ่เมียนเสกใดทรงดติกรายอัมเปเสกใดสงบลายขยมสมตวนเปรียงเนียกาบานตรังสนับทั่วเปรียองบานเมียพาพองกำใบกันล้อสัมบัตินเปลี่ยนนาปาจะยาวหอนต่อบอเป็นพระแพกเวียกยอมสะเทียสอนตวายคลวนเตปังไอบัวมวนเตะข้างนาดามใบนังจำรานกรรมฐานเวปัสสนาต่อเมตตาปราดอกยมส้มพานในจันดาเจตลากนองปารัตนาไตรโนเจียพาสำรายจอเจียพาสำรายจอเจียพาสำรายสมานโมตนีสไลด์ปันดังนะจบนมัตโธรัตนตยสะยมพระองค์ทรงลมอดนอนกายวิจารจัดกราบนมัสการจมพูพระพระกวันตะมณีอรหันตสัมมาสัมพุทธพร้อมเต็มประทอนังประสงค์เราจะได้กูรบเชียสังขายแบบใครใจปันแน่ดาวอาณาเพียบในเกริยานมัสการทรงอากำจัดบังในอุปตรบต่างหลายต่างปวงชีวิเซโรโควิดนะฮะก็มาเอาคืนโยนนะแม่ได้ยินโยมบัญชีแจกง่ายปีวิตาเกียรติตาเจใดตาเจเพลิงชอลออตาก็เอาเมาเตายืงนะนังสมบัญชีปุตตะกุนนังธรรมกุนนังสังกุนนังกรุกุนนังเมตกุนนังเปตกุนนังเงียตกุนนังกรุกุนประพุทธประทวประสองกรุกุนครูกุนเมียดาใบดากุนเงียตเตกาปรำปีสันดานหรือเงียตขนงซองซาดวอดเงียดแต่เมียนในขนมอัตไตตะกาก็ได้เงียดแต่ในขนมปัจจุบันในก็ได้หรือก็เงียดแต่เมียนในขนมอนาคตก็ได้สมกมเอาเมียนเปียวรีสมบานซอกรวยจะตกกรุบกรุบคณีนังดาวกาอัตฐานปัญญาอัตฐานสัจจาอัตฐานจากเกียรติฐานอุปสมาทฐาน อัตฐานนั่นคือสมาหนึ่งโยมศกฝึกมันกดสำได้กดกาทอมาโยฝึกมันมองยีกดบอกแผลทอกดโยถึงทากดการมอหาสปีชนามกดเมียนตกลมบ้านนะดังกดทาตกมันใช่นะตกลมบ้านนะขนมจีบดนั่งให้เย็นโยมเมียนตกโดยโยมศกเถซาถูกตกสมาคณิตโดยคณิตตีจังบ้านกดสำได้ผีเรื่อง
ทางกับแม่ภาษาเชียงแม่แต่งลายก็สำได้จังผักมันเนี่ยช่วยจามอ่ะทางกับแม่ภาษาเชียงแม่แต่งลายบดทอบดแต่งบุญภาษาเชียงไซจะแต่งลายวิธีแก้ภาษาเชียงทอแต่งลายพระดำเนินประเภทเชื่อมจ้าพระองค์ประสาเชียงสัตว์จึงปีแต่งลายสมอนุโมทนีทางกับแม่นี้คือจะเพลิดประกอบโดยองค์ปรมใบได้สำนักต่อชั่วปีอะไรยานังโสตาวะอะไรยานังเตสาไว้ธรรมะสะเกาวิตุธรรมะสะโสวินิเตาบุญนั่งคือขนมอัตถได้คำสาเจียเพลิงมูแต่มวยได้เมียนสตปทานนั่งเจียคลองทวีคลองทวีนั่งเมียนบุญสตปทานบุญนั่งไงตีมวยระลักกายเจียคลองทวีมวยลักดาวเวทนีเจียคลองทวีตีปีลักดาวเจ็ดเจียคลองทวีตีใบดอลักดอท้อจะคลองทวีตีบูนอันนั้นไอรอมันโจถ้ามดเตียงบูนจังไงมดเตียงบูนภาษาเคียงสัจจะเตียงลายสัจจะเตียงลายในนักขนมโลกนี้เมียนชาญบาจานอย่างนะเขาก็เมียนเตยก็เมียนเปิดคลาสมันเปิดคลาสสำหรับอันนั้นเปรียบเทียบเจ็บพลังโลกเลยท่าเราเซมาสามโดยสำล้อกับปื้อเราเซมาสามนะโดยสำล้อไอ้มาซัวไอ้บันเนี่ยจังงานยังเถอะห้องลวดตั้งอันลวดนั่งมวยใสมวยตะเคืองยังตั้งอันนั้นเปรียบเทียบตั้งอย่ากาห้องพิซซ่านั่งไงอย่างนามมันเนี่ยเจ็ดตะบอยืนนั่งเพลย์พลอยนะดาวตะโรซีเตียงไงเตียงหยกโยมเฉียบไปดาวโรซีนั่งโทไอโดยชาโทไอvậy mình tầm mũi rồi đấyผมฉลาดอย่างนี้โทไอมาสมจำรานโปจำรานโปตามเมียนในโดยมันได้อาตมาเพียบสมจำรานโปเมียนในถ้าเอาโปดอยnhiệtโยมสมัยบ้านสำนักในปุตตโปมุประกาคืออายุวันณะสุขะปะแลโปตั้งบุญประกาศนั้นโยมศกบ้านสำนักบริยายเหมือนหัวชายสมอนุโมทนีนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะบรรทออัมปีบทนมัสการใบจอบนังเตอโยมประกาศนาธมาเพียบเมียนสิกใดสามนอชราทลาจำปวnhiệtโยมแต่บานเจยมาปฏิบัติธรรมผู้สำคัญนะเอากาเวลีนี้ได้ยืนตรบานจวบจุมคณีมาปฏิบัติธรรมนองเปลระยะปีใครแต่ดับปีทั้งไงตีบนยีtớiท่าชราในปันแต่บยืนยีเอาใครtớiท่าติดตุยนะโยมแม่นเปเรียใครนะโดยชินีลิกาจังนะอายุสังขารบ่ยืนอายุชีวิตบ่ยืน
mình là vậy cái pi po buôn bạc cá năng tìอายุวันนะสุขะปะเละการนาบำเพ็ญอายุเวงสำนางละอได้สำนางละอตรังได้ยืงบานจูบหนึ่งพระพุทธศาสนาปัญไตก็อภวบมาย่างได้จังไงโยมอายุเวงอภวบมาย่างก็มีได้มอปีอากาศบิบะปุ่มเปิดดวงจังไงบาสำนางอ๋อก็ซอวิบะผมใบดวงโดยจ่าสาธุมอโพมอลัวจ่าดังให้เย็นโยมในแต่มอดกอลือเตี้ยnàyประตูตีประมาณประตูตั้งลูกขู่ไก่ชุบปะประธานนี้เอาเหมือนในลือสลาเกียนมาดัดทำเมามองผู้อัดทำเธอยืงเธอแต่ก็รบเนี่ยตัววิ่งตัวมองดอยโปดเปี้ยเงียบสงัดก้มในเยี่ยชราพวกกันนาเบอร์ในเยี่ยชราไปคาดไปยาวเมียนเย็นโยมนานเยี่ยเชิญนี้เมียนเยี่ยเชิญออดให้เยี่ยลือเตะบาปะรมคานเรียเรียงดอนเนี่ยดัดเตยกล่าวมนกีก็ได้เป็นม้าก็เข้าได้สารเพียรสอบไพโตเข้าแต่ขอคล้ายคือเธอเขาออกกันได้เป็นตาในวิจิอาคาซอลมันเป็นมาจังถือตีเหม็นเป็นตาบาสนาเชียยืงกาทอยืงเตยแต่ตัวทอถ้าทอนี่เชียก็ซอลนี่จีอากาศนี่จีอาภิกรัตจังไงโกศลาทวามีโกศลาทวามีน้องเปียวกันนี้มาเลือกแต่ทวดได้ละได้นั่งโยมมาสมได้นั่งผู้ดำใบใหญ่เนื้อขนมขนีบคือสมถะนั่งวิปัสสนาคือการมาทานคือการเงียเนื้อขนมครูนยืงนั่งบุคคลนาเคยขล้วนบุคคลนั้นชั่วโมงแต่เคยถั่วบุคคลนาเคยถั่วบุคคลนั้นชั่วโมงแต่เคยแต่ถากดขนมอัดสิทันได้คลำซาได้ประปตอาวาสนั่งได้พระองค์สำได้นั่งคือพระองค์ตรงประกาศปีคันปัญจกะเตียงอตัยตะเตียงคันปัญญกะขนมปัญจบอนเตียงคันปัญจบะปัญญกะขนมอนาคตคันปลายถักกองกำโนปัญจกะเมียนปรามคือรูปคันเวทนีคันสัญญาคันสังขารคันวิญญาณคันโยมส่งเมียนภาษาบัญญัตินั้นก็ละอให้ทาโยคันต่างปรามนั้นเอาเตยเชื้อผู้มีปัสนามาต่อปีอะต่อสิ่งใดอัตในได้โยมสกกาทอปัญตายได้บานเก่าเสาะเสียซอแปะซอนี่นะโดยซาปะอังทวมาบันดัดนั่งไงฮันดักปะอังกายนั่งไงทโยมเธอจงเพลอยู่ชนามหายดมอมฉุบเธอจงเพลก็เอาไปละทิวสมัยโยมปรันบาทอเตอตกเอาเกจำนูเตออันมาmình hiền tham mấy tê bộ nàyคือนิสัยvề thử ta cài đang lục áp bị sai tê lục miền dục bỏ tê mình dần mà nè tài tăng tê chẳng ấy nhịn nhổm bộ vô khơi ta co tam bị khmer đã hô đòi dụ cho hà sập pí ấy nó hà pí cho nam mày cái tới ba là bậc Phật tì và đà thế nè lừa pì ngay á cua sống về chứ nhóm tì và đà dụ chả nè hay dương miên thoa bẩm ma hay cái nông tin ấy nhiên nhóm của miên pan giặc hàn bậc bốt của miên pan giặc hàn
សពសត្វតូចធំទាំងអសត្វតែមានបញ្ញខណ្ឌដូចគ្នាចឹងហើយបានព្រះអង្គទ្រង់ប្រកាសសម្ដែងថាខន្ធៈបញ្ញត្តិអាយតនបញ្ញត្តិធាតុបញ្ញត្តិសច្ចបញ្ញត្តិឥន្ទយបញ្ញត្តិបុគ្គលបញ្ញត្តិតៃតិឆវិធេនវិផាតាំងបុគ្គលបញ្ញត្តបករណាំងនីមសាមតាំងសូមអនុមោទនីនឹងគឺជាព្រះអភិធម្មសុទ្ធតែញោមណាអត់មានសត្វអត់មានបុគ្គលអត់មានតួខ្លួនយើងគេទេចឹងមកសូមលើកពីគុណរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបរិបូរដោយគុណគឺទី1គុណគឺបញ្ញាគុណទី2វិសុទ្ធិគុណទី3ករណាគុណគុណទាំង3ហ្នឹងដែលមាននៅក្នុងព្រះអង្គពាក្យថាព្រះអង្គគឺញោមជ្រាបទៅព្រះហ្នឹងគឺសំដៅយកអាយុវណ្ណៈសុខៈពលៈពុទ្ធពរ4ប្រការហ្នឹងហើយព្រះមួយម៉ាត់ហ្នឹងណាជាភាសាសំស្ក្រឹតបើភាសាខ្មែរថាពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈហើយពាក្យអង្គហ្នឹងគឺមិនអ្វីក្រៅពីបញ្ញខណ្ឌហ្នឹងទេបើមកសានិយាយជាមួយញាតិញោមថាព្រះអង្គហ្នឹងណាអត់ដឹងអង្គអីហ្នឹងញោមអត់ដឹងអង្គទេអង្គាអង្គកាមណាអង្គាអង្គកាមអង្គមួយម៉ាត់ហ្នឹងប្រែថាម៉េចញោមមានជ្រាបទេអង្គៈនឹងប្រែតែខ្លួនអញអង្គអញតថាគតពាក្យថាអង្គអញតថាគតនឹងគឺសទ្ធាសិលចក្យបញ្ញាញោមជ្រាបទេពោធិចិត្តសមាធិកម្មករណាបញ្ញាមាននៅក្នុងអីថាមាននៅក្នុងខណ្ឌហ្នឹងឥឡូវញាតិញោមមានអត់ទេមានហើយសុំសាអនុមោទនាត្រេកអរតាមមានទាំងអស់គ្នាទៅណាហើយកវត្តចោលទៅអាសៅម៉ងហ្នឹងណាចង់ឲ្យលះចោលទៅមកចង់លើកយកអំពីព្រះនាមថាចាំថាទាំងអស់គ្នាណាលោកកវិតោត្រង់ព្រះនាមថាលោកកវិតោព្រោះបាននៅត្រៃលោកបានហើយលោកកវិទូព្រះអង្គជាច្បាស់នៅត្រៃលោកតើត្រៃលោកដោយម្ដេចត្រៃលក្ខដោយម្ដេចតាមមេតិកានៃធម៌កម្រនឹងដឹងណាកម្រនឹងយល់ណាព្រះអង្គបើកបង្ហាញថាត្រៃលោកមាន16ត្រៃលក្ខមាន16ចឹងមែនទេលោកអាចារ្យឌីស្អាងភ្នំត្រៃលោក16ត្រៃលក្ខ16នឹងស្មើគ្នាហើយមានន័យដូចម្ដេចថាមានន័យថាកើតរលត់ព្រមគ្នាហើយញាតិញោមសតតែចេះហើយណាទីថាអត់ចេះចោះតើធម៌នឹងនៅដែលយើងសូត្ររាល់ថ្ងៃធម៌អីដែលយើងត្រូវសូត្រនោះចំធម៌អីឥឡូវមកបកស្រាយត្រៃលោក16ត្រៃលក្ខ16ហ្នឹងព្រោះសួរទៅនាំខាតពេលវេលាទេឆ្លើយមិនចេញទេមិនបានរៀនគឺមិនចេះទេមិនចេះហើយមិនដឹងហើយក៏អត់យល់ដែរហើយមែនទេលោកយាយពៅតើណាបាត់ហើយនៅអង្គុយណានៅក្រោយហ៎អូប្រណិប័តបានយូរសុំត្រេកអរណាស់អ្នកបងបានយូរសិស្សដែរណាសិស្សរួមគ្នាហើយលោកគ្រូរួមគ្នាថ្ងៃក្រោយយាយបងយាយឧបាសិកាគួយហាវដល់ថ្ងៃណាបានមកទេមកសบายចិត្តណាបានបងប្អូនមកវិញហ្នឹងមកចិត្តមកវិញអណាមែនទេញោមពៅសบายចិត្តដែរ
สบายส้มสบายทั้งออกเนี่ยส้มอันโมตนีพวกบองพระองค์มากาตาใส่ซาโลหัดเชียมจัวแต่มวยตาโยมนะไม่ได้โยมเล้งโยนเคยไม่ได้นั่งไงบองพระองค์แม่เงียติโทยังยิงใช่เงียติโทนี้คือมีในทาเงียดขนมซองซาระวดเวชไงนะพระองค์สำแดงทาตีโคเปียเลียนนังสังสาราวสัทธามังอวิชินตังสังสารวัฏเวชไงนะสำหรับบุคคลเปียหลงงคลางสมอนุโมทนีเมียนได้จำปูเปียแล้วนะไตรลูกคือแมนสกตีโบราณพัวโบราณปิดาโมลูกอะไรลูกโซดปรุ้มลูกโซธาไตรลูกโกกไตรเดียอาจะเวลมันดอลอาวิเชียจีหรือโกเชียปัจจัยในสังขาปันดังมันย่อยชราได้ปัจเจธาไตรโลกนั้นมีดับประมวยนั้นคือประเด็กสมุปบาทดับปีไตรโลกใบคือพบใบให้ดังอากาศเทียดมวยโยมสระบาเนี่ยให้บะเมียนปัญญาเมียนสเมียนแจ่ซอไอ้กอดโยต่อศักษาอ้อยบานดังธาไตรโลกดับประมวยนังตาโดยมาดักเปิดมันโซ่ถั่วใช่เนาะโยมเลยลูกหูหัวสกรอดนะปรุมาบันดัดลูกนอมโซนังปรุนันมาดากำลังจุ่มบิงสดาบโอยสดาบจุแต่เชียนะไปรัวนะไปรัวนะปองเอ้ยจับทอนี่เป็นขนมประหารตีรมเพิบสบายเรียอันตายแต่สายแต่เลือกกาวิหาเนาะจังเมนอ๋อได้โยมเบียก้าวไปเตะไม่เตะไปเตะสกหะสมาธิแน่คลายแต่เจ็บประหอนน่ะนะโกตโยมมันเนื้อปัททอยจุนได้เต้คือยืงคนแต่ดอเนื้อไตรโลกดอประมวยเจ๋งโจแต่การไตรเลี้ยทอนั่นอ่ะไตรโลกไม่แต่อาวิเชียเชียไปใจในสังขาเชียไปใจในวิญญาณวิญญาณเชียไปใจในเนียมรูปเชียไปใจในสลายจตนะสลายจตนะเชียไปใจในภาษาเชียไปใจในเวทนีเชียไปใจในตัณหาเชียไปใจในโอปาเตียนเชียไปใจในภพเชียไปใจในจีตเชียไปใจในเจริญมรณะดับปีกองแม่หรือนังหายก็หาทารวบบรรโจทาภูมิวิปัสสนาดับปีปัจจัยสมุปบาทดับปีทอได้การปีให้เวียนเมียนไปใจนั่งเธอเอาสัตว์มนุษย์เทวดาพรหมต้องหมุนเวงพลิกแพลงเตรจอาขนมภพใบกำนาดบุญการมาพบรูปภพอรูปภพให้อาการสะเทียนนั่นคือพวกพรหมไม่พรหมอัดรูปโยมพรหมอัดรูปบนจวนนะพรหมเมียนรูปดับประมวยโยมเรียนดอนหนังเนื้อพรหมดับประมวยนั่งรูปประพรหมรูปประพรหมเมียนแต่บนจวนเตให้โยมเป็นจัดพบนะเป็นจัดพบนะน่ะอาจผมฉลาดยี่กลมเป็นจัดไอกลมสลายไอกลมสอบไอกลมบงเวงไอกลมเพยจังไงมาใหญ่ปันนั่งกลมสลายกลมสอบกลมบงเวงกลมเพยให้กลมชลวกนี่กลมหมดโตยหมดทุ่มดักนี่ต
tô xạ chỉ phượng đọt dương ở cái đài sọ nâng á hay chẳng men ót hay mù hạ mì bọc mì thọc mì khlau chẳng ấy bà nhà mì trâu nòm phơi ai phật cua sâu mà mô tình đi hay mày tới sạp bà đấy nhung đã ngôn đó ná mấy ở ngôn đồng thoa miệt thập tay giao hào tế nó nè ô ba sọ ba dây ca cũng nhẹ ba cũng chưa hướng khang khẽ pi thoa mà đa tê về thử tập miền phây chăng phây tê muối phây pi tục phây tê pi ai tiết pi ruột phây tê bấy phây năng ai mà phây tục ruột ná bay năng ta có nông trai phúc tận bay năng chia phó tế nhóm chia phó tế mình chia phó tế mình chia phó tế bị tục phây ruột năng mình chia phó tế xong bà chia xong bà sạp bàn năng ai chọn bà chia xong bây này ai từ ca prom miên ruột nói prom ắt ruột ở đó còn nơi cha tích được đó này chẳng men ót sạm toàn ba nồi chả ngày nắng thẹo về dền mong vậy đi nó khinh đế nó từng khinh đế là sầm nua nâng chầm lại nâng mình prom sẽ đáp bọt và thiên là bọt đàm vô trai lúc cứ chia mình thoát bị túc rốt hay cam bia về nâng tê tới ta ca rốt nó bên trắng mấy con trai mình thử tử ố tình nó cái na này nó cái xua thầm tập hộp bay năng ban sọc rất là tốt dừng lại thà tấn nắng ấy chọn bà chia thà chia phốt pi túc rốt hay nâng tê xua nhăng hỏi trai thà ruồi ruồi giờ mát bên nơi không trai phúc tầng bay năng mấy trai to và mấy nhìn nhôm nà to vá tới nơi không phúc tới mà on miền dây lên thế hương thoa bích năng trai lố cốt trai lẹ chia phò tế đó ra thuộc anh mai trong phải chia tiết từ hướng sát vạ lục năng bậc men ma sầm đài ngái sát nâng sòng khà sát chẳng mấy sát cứ ở vị chia nắng ná vì là ngung món nắng á mà dây sáp cái này bán ở đăng bạch thiên là bót cái thời dây ấy muốn hai cái thời tụm lẹ ấy cháu chân men ọt chân tay lô đọc vào môi nắng nhô mà chia tới phải chia thả ca thật thiết cứ arupa prom chẳng ấy ca mà phốp nè sọp thằng ngày đi nhổm chợ bột chợ bò na ca mà phốp miên chặt ha sập buồn đuồng rupa phốp miên đắp pram đuồng rupa phốp miên đắp pi đuồng cho lô cọt trạ đò mẹ ăn á trai này anh nó nhổmแล้วไปโจแต่ขนมไตรเละแต่สมอันโมตนีกลมโตเจ็ดแต่กลมยังเอียดยังอ๋อละอยู่แซ่น่ะลูกโกน่ะแบบมันดังไหนตัวเจ็ดอันติงตัวเขาเจ็ดอ๋อลิงขยมนั่งอ่ะกลมเขาเอ้ยอันนั้นไอ้ต้นพลุนต่อปัทวาวิ่งอันนั้นดาวเปย์ยังโซต่างออกนี่เยอะนะนังพลังระบอบยืนต่างออกนี่ให้แบบปะองดะเมาทำแม่กษัตริย์จะปฏิปฏิกท่าคือปอนนี้เป็นพลังกันดามาชิมีปฏิปฏิตถากเตนะปิสัมปุถียจะโคการนัยเนกรนัยพเนียยะสัมโปธียะนเปียเนียะสังวัตเตอายะเมเวอารยาวอัทางกิกาวเมโกไสยไทยเตียงสัมมาเต็มไทยสัมมาสังกัปปะสัมมาวิจารสัมมากัมมันตาสัมมาอาชีโวสัมมาวิริยโมสัมมาสติสัมมาสมาธิ
Từ tiết tới samadhi sạp thọ thì tới mấy samadhi sạp thọ là vợ xa thuộc bậc bầy hai nhộm màn che hay ná tầm na phơi mũi tay mũi miền nhộm na che ăn thịt bài chấm nuôn mà khla bàn thế mới tới on mùi đó ạ sama tật thế prai tha bành nhá vô trâu miền nhộm na a chế vô pi sama tật thế bành nhá vô trâu thế gì món che chừng kia ấy thà mới ăn thịt bài ẩn mà sẽ đam thịt bơ nhiệt nhóm sẽ đam thế ô xà thuộc xa thuộc bậc bầy nhau sao ơi nè sầm đai một đi đôi chỉ chia thà cày lên ná đôi chỉ cả toàn bậc bột hơi nè thà này trầm trời ná mình nhìn nhôm na tham tia tế lô cha tàng ở sấy chứng sầm ma tật thế ní lô cha qua sầm đài ní cắt lấy ná qua thà ở khơi bồn hay nặng bạp đó á chỉ cu nặng khni ai nặng cái nông pre bị thoát một thằng có sa la thoa mi có sa la thoa mi mấy lươn má cái do tập pi xóa chết là lươn nhắn á nó chẳng có sâu đẻ có sa la thoa mi có sa la thoa mi có sa la thoa mi cứ mẹ cả sa cha rứ thật tục cái này rô ta kia mình ní bà đây bà tí dạ mê với giáo thằng cái cao mẹ cố xây dạ thầy tiếng sa ma ta thế lạ sa ma thị những cạt dỗ náประหยัดแต่ท้อคือปัจจัยใบดอกเอาโยนปีปัจจัยใบดอกนั่งปัจจัยใบดอกนี้คือสดายอมปีพุทธศาสนาสำได้ปีกาเป็ดตีมวยสำได้โยวินในใบดอกตีปีสตอนใบดอกตีใบอาปิท้องใบดอกเจ้าประนับบ้านโดยมันได้ประนับบาทนั้นเถิดชลายถ่าสเตปประนับบาทขนมตีนะประนับบาทนงเนียมรูกกำนอดเนียมรูกสดตัวสังขาเมียนไว้อัตตาสังขาโซนซองนั่งไงไตรโลกุกไตรเละนะเห็นโยมเอาจะมาให้ดอลเปเชียบตัวดอลเนาะเวียชาสัจจะเนี่ยเวียชาสัจจะนี้มาตามปัจจุบันมองปีสมาตเทนังสมาสังกัปเป่าหรือสมาสังกัปปะสมาตเทนี้ขนมตีนี้สำได้ยกเคยอะไรใส่ต่างบุญเมียนปัดประกอบปันไทยโลกจ้าโลกสังขายจังสนาไทยตีเต้เมียนดอกบุญนะตีมวยตกกับสัจจะตีปีสมุติยะสัจจะตีใบนิโรธสัจจะตีบุญแม่กับสัจจะ
hào tha ở đây là sạch chạ thoa tầng 4 nâng chìa bọt thoa tầng 4 và sao chiếng sạch chạ tầng lai sau mà mô tình ý đôi tầng thùng này thùng á ná mẹ nó nhìn nhóm lưu thả sạch chạ đôi tầng thùng ná nhóm nâng hạ tầng thùng tầng khá ba chật cây chọc chương nâng hai cái hạt trái lô cột trái lẹ nô trái lô cột trái lẹ sang xa chạm vơi mình đó nâng hai vô dưỡng mình ai rồi phót âm pi túc rốt phây tê chẳng men ọt đấy vô nơi nông túc và xa chạm túc và xa chạm nâng cư sầm nai vô opa tiên là khan nâng chỉ túc mà bị dương bạc can nó nhổm vô nữaแต่ประกันคลังชัวคลังอ้ายดาวคลังอ้อยจงเกรียมไปพบโลกจึงกัดเมื่อมาปีทอไอสมุติยะสัจจะตุกสมุติยะสัจจะจะดามหายบ้านดอลไว้เต้น้อยโยมนองตีนี้คือสำนักโยอาวิเชียนังมวยตอนหานังปีไม่ได้วิเชียตอนหาôi thay mà ba tiền mỗi tiết hãy cam tiết hà tiết nâng cứ nguồn nè thì hạ thật đảm bay xe cách nông sòng cung cua xa này mùi nâng và tên này mùi nâng thì phục lục thằng mù nâng đây bằng cá rô luộc nía mau bị rục cả lẻ tì nhìn nhóm chia bế chẳng dương là con tục là một tỷ giá sạch chạ đôi khnia mà khnia miền nhiệt nhôm na o cả lên nữa mà nhưng xuôi chẳng món tiền mà phòng đàn mà toàn o tê nơi ôn đây nè